ហើយបើហែលទឹកទីនេះរាល់ថ្ងៃទៀតសំអៀបល្អណាស់ការពីប្រមុខណាអស់ឆ្លៃអស់លឿនទៅអើយចាំទេអស់លឿនមកលឿនមកលឿនណាស់បើយ៉ាងទៅណាអត់ទៅទៅអត់ទៅបើយ៉ាងអត់ទៅទៅមានសៃមានសៃហើយហើយហើយ生意，我也想试试看，你一定要支持我。还有你说，来来，哎，你认识他们吗？关键呢？张阿巴丁，啊，他不带路，啊，路哎。送走路，带路就拉我们路对等，还得帮着铺路嘛，铺路对等，送路就绕个来对的吧，对。ខ្ញុំមកចាកាឆាប់ធ្វើតាមសំណើរបស់ខ្ញុំភ្លាមមិនបានទេតែចូលទៅច្បាស់ជាមួយគ្រូស្នាក់អូឈីតមើលក្នុងរូបភាពទាំងអស់នេះឃើញតែពួកឯងវាយសម្រុកគ្មានឃើញការពារអ្វីឡើយសូម្បីតែវិធីគេមនុស្សក៏តាមការស្មានរបស់ខ្លួនដែរមិនតាមអាជ្ញាធរលើទេអំពើយ៉ាងនេះជាមួយនឹងពួកឃាតករនោះតើមានអីខុសគ្នាដែរទេឯងមើលចុះខ្ញុំជាម្ចាស់ការឯងមិនផ្លែជ្រើសរើសទេកុំឲ្យគាត់ឡើងឡានណាសោះឯងបានប្រើកំភ្លើងភ្ជុំលើក្បាលគេហើយត្រូវពួកកាសែតថតជាប់ទៀតតើឯងកំពុងតែការពារភៀវឬក៏ចាប់ភៀវចម្រិតយកលុយឯងដឹងថាធ្វើយ៉ាងនេះគេឈ្មោះរបស់ប្រទេសយើងអាប់អន់បណ្ណាដែរទេឯងនិយាយទៅមើលតើឯងមានចាំរបស់ដែលខ្ញុំបង្រៀនឯងទុកនៅក្នុងខួរដែរទេចាំមើលមានខ្ញុំចាំមេរៀនទី1ដែលលោកគ្រូបង្រៀនខ្ញុំនោះគឺខ្លួនខ្ញុំជាអ្នកការពារសមុទ្រនៅទីថាក្បូនសំខាន់បំផុតនោះគឺមិនរវល់លះបង់ចម្លាយប្រមាណទេត្រូវការពារភៀវយើងឲ្យបានសេចក្តីសុខខ្ញុំអាចស្លាប់បានប៉ុន្តែមិនអាចខុសបានទេឯងគួរតែដឹងថាធ្វើជាអ្នកការពារគឺមិនអាចត្រូវមានខុសឆ្គងម្ដងណាទេប៉ុន្តែឯងបានប្រូននឹងគ្រោះថ្នាក់ទៅបំពេញភារកិច្ចនេះទោះបីជាបានសម្ដែងដូចកំណងមែនក៏ដោយក៏មិនអាចចាត់ទុកថាជាការត្រូវដែរណាអរគុណលោកគ្រូបានណែនាំខ្ញុំឮថាលោកនាយទី1ចិត្តទៅតាមជាងទៅហើយមិនដឹងជាខ្ញុំអាចចូលរួមចំណាយបានក៏ឯងជាអ្នកចំបានដល់ឆ្នាំរបស់ពួកយើងធ្វើមិននឹងខ្វះចំណាយរបស់ឯងបាននោះប៉ុន្តែមុនពេលដែលឯងធ្វើដំណើរទៅកាន់ណានជីនោះដំបូងឯងគួរតែបំពេញភារកិច្ចនៅហុងកុងសិនណាហុងកុងភារកិច្ចស្អីខាងមុខនោះគឺលោកសុងស៊ូឈៀងជាប្រធានក្រុមហ៊ុននៅហុងកុងនិងដីគោគ្រួសាររបស់គេបីតំណមកហើយគឺមានគុណសម្បត្តិចំពោះប្រទេសជាតិយើងណាស់ភារកិច្ចរបស់ឯងឥឡូវគឺត្រូវការពារមន្ត្រីរបស់គេនោះឲ្យបាន